រែកបងណារែកលៀសគេរែកលៀសថតជាតិច្រៃក៏បានប៉ុណ្ណឹងណាច្រៃយកទឹកត្រង់អូបានច្រើនណាស់យកលេខសោយកមកកណ្ដោចង់និយាយថាជាបတ်ពិសោធន៍យើងអ្នករលៀសប្រហែលម៉ោងអញ្ចឹងណាដែលរែងអញ្ចឹងរែងដែលប៉ះត្បូងចុះរណៃអីអត់បងបិចប៉ះក៏យកដែរប៉ុន្តែប៉ះអត់វាអាចមានមួយអញ្ចឹងហ៎អាចបាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទៅលេងឆ្នេរខ្សាច់ដ៏ស្រស់ស្អាតមួយមិនឆ្ងាយពីទីក្រុងទេគឺនៅជិតទេគឺនៅខាងស្អាងព្រែកថ្មីយើងហ្នឹងបើនិយាយពីទេសភាពវិញមិនចាញ់នឹងសមុទ្រហ្មងទេគេហៅថាសមុទ្រទឹកសាបក៏ថាបានដែរដែលយើងចេញពីក្រុងទឹកខ្មៅមកតាមផ្លូវជាតិលេខ21យើងហ្នឹងដែលចាក់មកខាងស្អាងយើងមកដល់ស្ពានលេខ13ស្ពានលេខ13យើងជិះប្រហែលជា200-300 ម៉ែត្រទៅមុខទៀតទៅយើងឃើញនៅឆ្វេងដៃហ្នឹងមានកំពង់ចម្លងមួយឈ្មោះឆ្នេរខ្សាច់កោះទន្លាព្រែកថ្មីអញ្ចឹងយើងបត់ចូលមកហើយយើងរកកន្លែងផ្ញើឡានផ្ញើម៉ូតូនៅខាងមុខនេះក៏បានដែរដើម្បីយើងឆ្លងដដោយសារនៅទីនេះដវាមិនសូវធំប្រហែលទេអញ្ចឹងយើងអាចឆ្លងតមនុស្សទៅក៏បានដែរដោយសារវានៅចិត្តដែរគាត់ឆ្លងដល់ទៅនឹងជាប់ដនឹងហ្មងមានកញ្ចុះគេសម្រាប់អង្គុយលេងហើយយើងអាចលេងទឹករាវលៀសរកខ្ចៅរកអីបានហើយយើងអាចវិចខ្ចប់មកហូបខ្លួនឯងទៅខ្លះក៏បានជាការងាយស្រួលឬក៏យើងកំងមកហូបនៅកន្លែងគាត់ខ្លះទៅគឺគាត់អត់គិតថ្លៃកញ្ចុះទេហើយថ្លៃកញ្ចុះក៏មិនថ្លៃប្រហែលដែរបងប្អូនមកវិញសិនអត់ទេមកវិញសិនអត់ចោអត់ដែរទេចោដែរអញដល់ព្រៃប៉ាមិនចោពោទៅសតស្លឹបដល់ពេលពួកខ្ញុំមកដល់ខ្ញុំត្រៀមរួចជាស្រេចជាមួយនឹងកញ្ច្រែងសម្រាប់រាវលៀសដោយសារនៅទីនេះមកគោលបំណងដើម្បីរលៀសហើយនឹងបងត្រីកំសាន្តខ្លះរំលឹកអនុស្សាវរីយ៍ឬក៏ពីមុនដែលយើងធ្លាប់ធ្វើស្រែទៅអីចឹងនៅកញ្ចុះហ្នឹងឃើញវានៅលើគោកចឹងណាប៉ុន្តែដល់ពេលតិចទៀតហ្នឹងប្រហែលជាម៉ោង3ម៉ោង4រសៀលហ្នឹងទឹកចាប់ដើមឡើងមកបងប្អូនកន្លែងលេងអីទឹករាក់មកយើងកុំចូលទៅជ្រៅទៅអាហ្នឹងវាជាសុវត្ថិភាពបងប្អូនការលេងទឹកចឹងយើងលេងនៅកន្លែងរាក់ទៅបានហើយអូខេអូយនឹកសាលជាតិរងសាលអើយអត់ចេញអូចាយកនេះមកនិយាយទៅនៅទីនេះទេសភាពនិងទឹកអីគឺស្អាតដោយសារទឹកវាហូររហូតដែរអើត្រីអើយគេបានបានឆ្ងាយហ៎អូខេបាទអូខេហាបងយ៉ាត់ជាប់បានតែបានដែរហើយដូចនេះត្រីខាប់មកចង្ហៀនពីបាទបងប្អូនលៀសបានរកបានច្រើនគួរសមដែរដោយសារបានយកទូរស័ព្ទតាមខ្លួនបងប្អូនព្រោះគេរែងលៀសថតជាតិច្រៃក៏បានប៉ុណ្ណឹងណាច្រៃយកទឹកត្រង់អូបានច្រើនណាស់យកលេខសោយកមកកណ្ដោបងប្អូនគ្នាដែលបានតាមដានទស្សនាមានតែប៉ុណ្្នឹងទេនិយាយទៅដើរលេងចិត្តសែលលុយមិនទៅណាឆ្ងាយយើងមិនចាំទៅសមុទ្រទៅអីណានាំតែស្ទះផ្លូវឆ្ងាយចំណាយច្រើនអញ្ចឹងយើងរកទីតាំងកំសាន្តចិត្តផ្ទះវាក៏ល្អម្យ៉ាងដែរបាទអរគុណ